ស្ដាប់ធម៌តែគាត់ឪពុកកណាឲ្យគាត់ស្ដាប់ធម៌តែគាត់មិនស្ដាប់ហើយទៅជាខឹងកណ្ណាទៀតមិនដឹងយ៉ាងម៉េចទេឲ្យតែករណានិយាយរឿងធម៌គាត់ខឹងករណាឆ្ងល់ណាស់មិនអាចបន្ទោសគាត់បានទេអង់គ្លេសគេថា everything happen for a reason ថាគ្រប់យ៉ាងកើតឡើងវាទល់តែមានហេតុបល័យគេចឹងដែរថាបដិច្ចៈស្អីនឹងវាអាស្រ័យបច្ច័យទើបកើតឡើងមនុស្សយើងបើដឹងថានឹងល្អមានពីណាបដិសេធទេបងអូនប៉ុន្តែដោយសារយើងវាទទួលយកវាអត់បានណាឧទាហរណ៍ថានៅក្នុងដុំថ្មមកដុំធំហ្នឹងក្នុងហ្នឹងមានពេជ្រហើយស្រាប់តាឧទាហរណ៍ចាឧទាហរណ៍ថាថ្មមកដុំនៅក្រោយផ្ទះគាត់ហ្នឹងមានពេជ្រនៅក្នុងហ្នឹងបើវាយតាថ្មហ្នឹងបែកយកតាពេជ្រហ្នឹងខ្លាញ់អ្នកមានហ្មងប៉ុន្តែបញ្ញាគាត់ដឹងអត់ដល់ថាហ្នឹងវាជាពេជ្រហ៎ហើយស្រាប់តែឥឡូវគេចង់មកទិញដីមកដុំហ្នឹងគេឲ្យតាមធម្មតាដីហ្នឹងតា5,000ដុល្លារទេឧទាហរណ៍ចឹងស្រាប់តែគេឲ្យ50,000ដុល្លារគេឲ្យលក់ដីនឹងឲ្យគេរួមទាំងដុំថ្មនឹងផងហើយយើងប្រាប់ថាអូកុំលក់អាក្នុងដុំថ្មនឹងវាមានពេជ្រគាត់សើចលើអ្ហ៎មិនបើគាត់សើចក៏ខឹងយើងទៀតព្រោះធម្មតាគេឲ្យតែ5,000ណាហើយស្រាប់តែគេឲ្យដល់50,000ហើយមិនលក់ម៉េចថាម៉េចបើគាត់សុកចិត្តលះអានឹងចោលនិយាយតែពីរឿងពេជ្រក្នុងនឹងគាត់ខឹងភ្លាមហើយយើងវាពិបាកទៅរកអាពេជ្រនឹងឲ្យគាត់ឃើញទៀតណាដូចយើងយល់ថាធូរល្អអញ្ចឹងណាហើយយើងចង់ទៅបញ្យល់គាត់ថាធូរនឹងល្អប៉ុន្តែយើងបញ្ចេញឲ្យគាត់ឃើញមិនបានដូចពេជ្រវានៅក្នុងថ្មនឹងអញ្ចឹងថ្មទៅធំនឹងហើយឲ្យគាត់ជីកកកាយយកទាំងអស់គ្នាទៅគាត់ថាឈួតទេហើយលុយសុតនឹងមិនយកទៅវាយថ្មធ្វើអីអញ្ចឹងឯងក៏ប៉ុន្តែបើសិនបើគាត់ដឹងច្បាស់ថាក្នុងនឹងវាមានពេជ្រណា100,000ដុល្លារក៏គាត់មិនលះថ្មនឹងដែរគាត់ខំជីកយកទាល់តែបានគាត់ខំវាយយកទាល់តែបានអញ្ចឹងនៅពេលហ្នឹងដែលគាត់ថាថ្មហ្នឹងវាអត់តម្លៃហើយតែយើងនិយាយពលរនេះពីថ្មហ្នឹងគាត់ថាយើងឈួតដោយសារអីគាត់ពលអាហ្នឹងវាអត់ត្រូវអាហ្នឹងទទួលយកទៅអាហ្នឹងធ្វើម៉េចទេគាត់មិនតាន់ដឹងបនិស័យទៅបាទនេះឈ្មោះកូនស្រីចិត្តធွာខ្ញុំកណាសូមសួរថាតើគួរធ្វើយ៉ាងដូចម្តេចដើម្បីកុំស្រឡាញ់ហើយជាប់ជំពាក់នឹងរបស់ដែលយើងស្រឡាញ់ពាក្យកុំនឹងធ្វើឲ្យយើងឈឺចាប់ថ្មកាលទៅឥណ្ឌាមើលមិនដឹងនិយាយឥណ្ឌាគេលេងរឿងអីប៉ុន្តែមើលទូទាស់គេហ្នឹងតែពេលមានអសរលោតជាអង់គ្លេសកន្លែងកូនប្រុសនឹងកូនអ្នកមានហើយដល់កូនស្រីកូនអ្នកក្រស្រឡាញ់គ្នាដល់ពុកម្ដាយអ្នកខាងឪពុកខាងកូនប្រុសនឹងអត់ឲ្យយកគ្នាទេក៏ប៉ុន្តែនៅមានចិត្តាចិត្តានឹងជាមេគ្រួសារធំមានអំណាចអញ្ចឹងកូននឹងពឹងម្ដាយឪពុកម្ដាយឪពុកអត់ឲ្យក៏ទៅពឹងចិត្តាចិត្តាធានាជួយសម្របសម្រួលទៅបានឃើញអសរនឹងគេយល់ថាមិនខ្លះណាគាត់តែឃើញអង់គ្លេសអង់គ្លេសប្រភេទនេះចាំរហូតគេដាក់ថា death and love always come without invitation គេដាក់ចឹងសេចក្តីស្លាប់ហើយនឹងស្នេហានោះ
វាតែងតែមកដោយមិនបាច់អញ្ជើញទេមែនទេយើងជួនកាលយើងអត់តាំងចិត្តស្រឡាញ់ណាគេប៉ុណ្ណឹងជួបចុះជួបឡើងនិយាយសាសងចុះឡើងចុះឡើងគិតថាអីទេមិត្តភក្តិមិត្តភក្តិធ្លាក់ក្នុងលងកន្ថោស្នេហ៍បាត់អត់ដឹងខ្លួនអាហ្នឹងគ្រប់យ៉ាងស្អប់ស្រឡាញ់គប់ទាស់ចំណែនស្អប់ធម្មជាតិទាំងអស់ដែលវាកើតព្រោះបច្ច័យរបស់វាមិនលើយើងកុំចេះកុំចុះអាកុំចេះកុំចុះយើងប្រឆាំងនឹងច្បាប់ធម្មជាតិហើយយើងតឹងចិត្តហ្នឹងយើងស្រឡាញ់ស្រឡាញ់ទៅក៏ប៉ុន្តែមើលពីដំណើររបស់វាថាតើវាជាហេតុនៃអីអាស្រឡាញ់ហ្នឹងមិនជាប់ជាពាក់ខ្លាំងហ្នឹងមិនឃើញវាស្អិតមិនមើលដំណើររបស់វាហ្នឹងហើយតែយើងជាប់ថាយើងនឹងជាតួស្រឡាញ់អាហ្នឹងទៅហើយទៅលមូទៅដូចទឹកគួចទៅទាំងយើងអញ្ចឹងហ្នឹងគ្រប់ទាំងអស់អញ្ចឹងមិនថាសូម្បីតែអកុសលហ្នឹងក៏វាល្អដែរមែនទែនទៅយើងចេះនិយាយថាអកុសលមិនល្អត្រូវលះបង់អីអាហ្នឹងយើងនិយាយទេក៏ប៉ុន្តែបើនិយាយពីការបដិបត្តិតបឋានវិបស្សនាវិញអត់ដែលនិយាយថាអកុសលហ្នឹងមិនល្អទេអកុសលជាធូគូលះចេះទេណាគូលះបើមុននឹងលះបានថាម៉េចថាជាធូគូដឹងសិនហើយគូលះក្នុងសតបដ្ឋានសូត្រព្រះអង្គមិនទៅឲ្យកំណត់ថាអានេះអាក្រក់អានេះល្អអានេះមិនគួកើតអានេះគួកើតកុសលគួកើតអកុសលមិនគួកើតអត់និយាយចឹងឯងនៅពេលដែលមើលដំណើរធម្មជាតិដែលវាកើតដូចជានៅក្នុងបៃតងលេខ17បើកមើលនៅក្នុងសតបដ្ឋានសូត្រព្រះអង្គឲ្យយើងមើលអត់មានឲ្យទប់ឯងអត់មានឲ្យកុំឯងបើរាគៈប្រកាន់អាស្រឡាញ់ហ្នឹងរាគៈកើតឡើងគេណារាគៀងវាចិត្តតាំងរាគៀងចិត្តតាន់តវិជានេតិព្រះអង្គឲ្យមើលអញ្ចឹងថាអបើរាគៈវាកើតឡើងកំណត់ដឹងបានថាអរាគៈកើតឡើងហ្នឹងកំពុងកើតឡើងអចិត្តនេះកំពុងរាគៈកើតទុំនោះហ្នឹងឯងអនៅពេលដែលវាស្ងប់ទៅវិញវីតរាគៀងវាចិត្តតាំងវីតរាគៈចិត្តតាន់តវិជានេតិអូចិត្តនេះប្រះចារាគៈមានន័យថារាគៈនេះវាឈប់កើតចិត្តហ្នឹងស្លាប់ពីរាគៈដឹងទៀតអាមែនអញទៀតចិត្តទៀតវាប្រះចាឲ្យមើលអញ្ចឹងតាអញ្ចឹងសួរថាធូរណាគួទុកគួណាគួលេះអាហ្នឹងវាថាទេប៉ុន្តែធាតពិតគួដឹងវាដឹងតាត្រឹមតាដឹងអញ្ចឹងបានចុងក្រោយពពុតប្រើតាត្រាស់ដឹងត្រឹមតាដឹងវាទៅស្គាល់វាទៅមើលវាទៅ play around ជាមួយវាទៅលេងមួយវាទៅធម្មតាអកុសលកុសលមានធម្មតាធម្មតាជាមួយនឹងធัวទាំងអស់ណាឃើញធម្មតាសួរថាអកុសលនឹងធម្មតាអត់ធម្មតាកុសលនឹងធម្មតាអត់ធម្មតាចិត្តល្អនឹងធម្មតាអត់ធម្មតាចុះអព្យាកតៈធัวនឹងធម្មតាអត់ធម្មតាចុះមិនបានយើងគិតថាវាមិនធម្មតាអានឹងយើងអ្នកគិតប៉ុនធម្មជាតិទាំងអស់វាសាធម្មតារបស់វាទាំងអស់ថ្ងៃមុនអាម្សិលមិញអាផុសមួយដាក់ថាធម្មជាតិគ្រប់យ៉ាងសុទ្ធតែធម្មតាឃើញនេះចិត្តដែលប្រកបដោយទិដ្ឋិទេដែលចេះតែគិតបង្កើតឲ្យវាទៅជាបញ្ហាអញ្ចេះឲ្យវាបញ្ហាចុះបញ្ហាអញ្ចេះបញ្ហាចុះរហូតដល់រស់សេចក្តីសុខស្ងប់អត់ឃើញទិដ្ឋិជាមួយនឹងអបាទានវាប្រកាន់ដែរហើយចុះដល់ឃើញធូរនឹងឃើញអីឃើញដល់ភាពធម្មតារបស់ទេធម្មជាតិដែលវាធម្មតាស្រាប់នឹងឯងអត់មានឃើញអីផ្សេងទេហើយយើងមិនតន់យល់មែនទេណាអញត្រូវប្រព្រឹត្តធម៌ហើយកុំលោឡាឃើញប្រឆាំងមួយធម៌ទៀតណាចាសំឡេងមកហ្នឹងស្អីគេធម្មជាតិដែរទេអានោះហើយធម្មតាដែរទេអានោះថាធម្មតា
គ្រប់យ៉ាងធម្មតាអញ្ចឹងហើយអ្នកដែលពលធម៌ត្រូវនឹងលោកធម្មតាគ្រប់ស្ថានភាពណាគ្រប់ស្ថានភាពលោកធម្មតាបើយើងនៅតែនេះមិនធម្មតាទេអញស្អប់ហែងអញរត់ទៅនេះអញស្អប់អានេះរត់ទៅនោះមានន័យថាយើងមិនតាន់ឃើញធម៌ធម្មតាទេញ៉េស្រាលនៅពេលដែលយើងឃើញធម៌ធម្មតាកាន់តែស្រាលតែយើងឃើញថាមិនធម្មតាយើងភ្ញាក់ផ្អើលយើងគិតអញ្ចេះយើងគិតអញ្ចោះព្រួយបារម្ភចេះព្រួយបារម្ភចោះហើយដល់ឃើញថាធម្មតាឡែងដូចតដេវិចដេកទ្រាំមេឃខ្លាចមេឃបាក់ធម្មតាបាទធម្មតាថាមេឃវាទៅទេហើយដល់យើងគិតថាមិនធម្មតាខ្លាចមេឃបាក់ឃើញទេវាទៅជាព្រួយហ្វុនសម្រាប់រឿងដែលមិនគួរព្រួយអញ្ចឹងពាក្យថាធ្វើម៉េចកុំឲ្យស្រឡាញ់អត់មានទេវាមានស្តាប់ទី1ដែរជំហានទី1ដែរឧទាហរណ៍ថាភិក្ខុនឹងមានវិន័យហាមថាកុំនិយាយរច្រើនពេកអាហ្នឹងកុំណាដបងកុំនិយាយរកុំមើលមុខកុំស្និទ្ធស្នាលអាហ្នឹងកុំដបងជាការការពារដបងប៉ុន្តែទូកយើងជួយការវាលិចការពារដែរវាលិចបាច់ផ្្លាត់មកធ្វើម៉េចហ្នឹងបើផ្្លាត់មកហើយតាមដានចិត្តឲ្យណាស់ទៅមានសតិឲ្យមាំទៅឃើញទេប៉ុន្តែដូចនៅក្នុងសង្គមរាល់ថ្ងៃវាងាយហាមឯងបើថាដូចលោកចុះវាដូចថានៅវត្តនៅកន្លែងស្ងប់ស្ងាត់អីវាមិនសូវប៉ះពាល់រឿងអញ្ចឹងចុះបើយើងជាកុហកតាក់ទួងគ្នារាល់ថ្ងៃធ្វើការមួយគ្នារាល់ថ្ងៃជួបនេះជួបនោះអាចិតស្រឡាញ់ហ្នឹងវាកើតវាបច្ច័យរបស់វាធ្លាប់រួមនឹងគ្នាពីមុនមកក៏បរិស័យវាជួបគ្នាអញ្ចឹងទៅធ្វើការងារប្រយោជន៍ដល់គ្នាចុះឡើងជួយគ្នាចុះឡើងចុះឡើងវាកើតអនុស្សាវរីយ៍ស្រឡាញ់ស្អិតហើយស្អិតមិនមែនទេមេឆក់នៅខាងក្នុងលោភៈនៅខាងក្នុងឲ្យស្អិតមិនខ្ញុំខំកាត់ដែរតែវានៅតែខ្ញុំខំកាត់ដដែលអត់ព្រមអត់រៀនមើលវាអញ្ចឹងតោះយើងឈប់ទុកយើងឈប់បង្ខំវាស្រឡាញ់ទៅស្អប់ទៅឲ្យវាទៅតែវាទៅប៉ុន្តែយើងកុំទៅតាមវាមើលឃើញថាវាជាធัวជាធម្មជាតិរបស់វាគឺខ្ជូតទាំងអស់ធម្មជាតិសុំឯអកុសលក៏ខ្ជូតទៀតដូចពាក្យមួយគេថា nothing perfect ណាគ្មានស្អីដែលវាពេញបរិបូរដោយវាឥតខ្ចោះឯងគ្មានស្អីដែលឥតខ្ចោះប៉ិនបើនិយាយពីធម្មជាតិវិញស្អីក៏ឥតខ្ចោះដែរពេញមកបានវាកើតបានឧទាហរណ៍តោសៈហ្នឹងក៏វាឥតខ្ចោះរបស់វាដែរពីព្រោះអីវាមានលក្ខណៈវាមានកិច្ចវាមានអាការៈប្រកបមានបទដ្ឋានរបស់វាពេញមកកプレមកបែបវាកើតឃើញ perfect ហ្មងហ្នឹងគឺអត់ខ្ចោះទេរបស់វាហ្នឹងគ្មានអាក្រក់របស់វាទេគ្រប់បច្ច័យវាបានវាមកមិនមែនមកមកកណាត់មិនមែនមកពាក់កដាលមិនមែនមកបន្តិចមែនទេគ្រប់បច្ច័យរបស់វាមិនកើតឡើងលោភៈក៏អញ្ចឹងអាក្តីស្រឡាញ់ក៏អញ្ចឹងអាស្អប់ក៏អញ្ចឹងអាច្នែនក៏អញ្ចឹងវាសឹងមកកプレរបស់វាមកគ្រប់បានវាកើតអញ្ចឹងដល់ពេលដែលយើងមានបញ្ញាឃើញច្បាស់នៅសភាវៈដែលវាកើតឡើងឈប់ទាស់មួយវាអូអានេះវាមកកプレវាមកអញ្ចឹងដូចយើងឈប់ទៅមនុស្សកើតមកអញ្ចឹងមកអាខ្លះឆ្លាតអាខ្លះមិនឆ្លាតប៉ិនវាមកកプレរបស់គេណាហ្នឹងតកូវវាអញ្ចេះទៅគោវាអញ្ចេះទៅឆ្កែវាមកកプレរបស់វាដូចធัวក្នុងចិត្តរបស់យើងអញ្ចឹងផ្នែកកុសលក៏ដោយអកុសលក៏ដោយវាមកកプレរបស់វាហ្នឹងហើយយើងទៅទប់ហ្មងយើងទៅស្កាត់ហ្មងដូចយើងស្កាត់នឹមឲ្យកើតសัตว์មកឲ្យកើតស្ទុបបានទេប៉ុន្តែយល់ដឹងថាអូអាគោវាមានស្នែងមើលពីធម្មជាតិរបស់វាវាអញ្ចឹងអូអាសេះអត់ស្នែងអាកプレរបស់វាមកវាអត់ស្នែងអញ្ចឹង
អត់ទៅទៅមួយវាទេឃើញស្រួលទេហើយវាយើងទៅដេកសម័យធ្វើម៉េចឲ្យសេះដោះស្នែងដោយគោមបាក់ឥឡូវដូចថាធ្វើម៉េចឲ្យតោស័កកុំឲ្យវាខឹងឲ្យវាទៅជាស្ងប់វិញបាក់ឥឡូវធម្មជាតិវាខឹងអញ្ចឹងធម្មជាតិវាតូចចិត្តអញ្ចឹងហ្នឹងហើយទៅធ្វើម៉េចឲ្យវាមិនអញ្ចឹងវាអញ្ចឹងទៅហើយហ្នឹងអាឃើញអញ្ចឹងហ្នឹងឯងដែលជាបច្ច័យនៃការស្ងប់ចិត្តនោះមិនមែនបានន័យថាអ្នកដែលបដិបត្តិធម៌ឈប់ខឹងទេមិនមែនបានន័យថាអ្នកដែលបដិបត្តិធម៌នឹងឈប់ស្រឡាញ់ឈប់ជាប់ជាពាក់ទេកុំយល់អញ្ចឹងយល់អញ្ចឹងយល់ខុសពីធម្មជាតិវាទល់តែអ្នកចាក់ទម្លុះធម៌នឹងធ្លុះពីកន្លែងហ្នឹងទៅហត្ថពលត្រូវធម៌នោះខ្លាយទៅជាអរិយបុគ្គលថ្នាក់ខ្ពស់បានអាហ្នឹងវាឡើងកើតទៀតប៉ុន្តែក្នុងដំណាក់កាលដែលកំពុងតែព្យាយាមវៃកំតិកកិលេសហ្នឹងមានកិលេសដូចគ្នាណាពពុតកាលធ្វើទុក្ករកិរិយានឹងមុនខ្លាចជាពពុតនឹងកិលេសញុកដូចគ្នាព្រះអរិយៈទាំងឡាយដែលលោកយករៀនធម៌យកទៅបដិបត្តិធម៌20 30ឆ្នាំក្នុងព្រៃមុននឹងត្រាស់ដឹងណាមុននឹងបានជាអរិយបុគ្គលនឹងកិលេសញុកដូចគ្នាប្រៀបដូចជាអ្នកជំងឺអញ្ចឹងពេលទៅកំពុងព្យាបាលជំងឺនឹងមេរោគនៅវ័យរហូតរាល់ថ្ងៃរហូតដល់ជាដាច់ត្មងបានឈប់មានមេរោគហើយយើងជាបតោគ្នាងប់ហើយចេះធម៌ប៉ុណ្ណឹងនៅតែខឹងទៀតហាដូចអ្នកព្យាបាលចឹងជំងឺខ្លះវារ៉ាំរ៉ៃរ៉ាំរ៉ៃជំងឺឈឺហ្នឹងហើយមកឲ្យគ្នាឈឺហ្មងបើឈឺហ្នឹងព្យាបាលហ្នឹងបើអស់មេរោគហើយមានព្យាបាលអីទៀតតែយើងមានកិលេសហ្នឹងហើយបានត្រូវព្យាបាលហ្នឹងហើយត្រូវពិចារណាហ្នឹងដូចពាក្យដែលព្រះអង្គថារាគៀងវាចិត្តតាំងរាគៀងចិត្តតាំងបើជាអ្នកចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈសួរថាគណៈបដិបត្តិធម៌ហ្នឹងមានរាគៈអីមានតណ្ហាទេមានចេះស្រឡាញ់គេទេមានបានវាឃើញអានោះតោសាំងវាចិត្តតាំងតោសាំងចិត្តតាំងតែវាជាចិត្តប្រកបដោយតោសកាខឹងក្រោតការចំណែនអីកើតឡើងមានមានមើលឃើញទៀតឃើញអ្នកបដិបត្តិធម៌ថាតយោគីវចរយោគីវចរលះកូនលះប្រពន្ធទៅនៅក្នុងព្រៃហ្នឹងក៏ដោយក៏នៅតែមានអានឹងដែរដល់រាបណាមិនតន់បានទម្លុះនៅមគ្គផលទេមគ្គធ្នាក់ក្រោមក៏នៅមានស្រឡាញ់ធម្មតាជាប់ជាពាក្យយេវិសាខាសោតាបនបគុលនៅយំពេលចៅស្លាប់ធម្មតាឲ្យវាយំយំទៅគ្មានធ្វើរឹកធ្វើពីអីទេស្មោះត្រង់ទៅទៅយំយំទៅជាប់ជាប់ទៅអង្គធម្មជាតិវាកំ ple មកអញ្ចឹងវាមួយសិតមួយសិតមកអញ្ចឹងដល់ទៅអនាគតបានវាអស់អាហ្នឹងដល់រហន្តទៅអស់លីងតាមហាតាមហាអញ្ចឹងសូមឲ្យថ្មនឹងជួយពយល់ពីការរសារអពសុទ្ធដោយខ្លួនឯងផងទៀនខ្ញុំនៅថៃខេត្តសមុទ្របាកានហៅបងអូនចាស់ទៅធ្វើការមិនប្រហែលមិនខុសទេបងអូនត្រូវដឹងថាការរសារសិលការសមាទានសិលពាក្យនឹងគឺប្រែតរៀនយកនឹងឯងដូច្នេះវិធីណាក៏ដោយឲ្យតែយើងរៀនចេះថាតើសិក្ខាបទ8ហ្នឹងឧបោសថសិលហ្នឹងមានអីខ្លះរៀនតាមអីក៏ដោយបើពីដើមថាត្រូវរក្សាពីឧបាសកតគ្នាមករក្សាពីប្រសងមកដោយសារអីសម័យមុនយើងអត់មានបច្ចេកវិទ្យាអត់មានបញ្ញេទូរទស្សន៍កាសែត Facebook YouTube Google អីហ្នឹងអត់មានទេដូច្នេះអញ្ចឹងឥឡូវនេះអូនអាចរៀនមើលតាមសភៅរៀនហើយរសារខ្លួនឯងបាច់ទៅសុំពីនរណាក៏បានដែរចេះហើយដល់ថ្ងៃតាំងចិត្តថ្ងៃនេះជាថ្ងៃអពសុទ្ធរបស់ខ្ញុំនឹងរសារអពសុទ្ធហើយក៏តាំងចិត្តបើមានពេលពុទ្ធាំងសរណង្គឆាមិលហោទៀតទៅ
រត់ចប់ទៅប៉ុន្តែបើគ្មានពេលទេខ្លីបំផុតគឺអជុមេឧបោសថោតាំងចិត្តជាសម្រាយខ្មែរក៏បានថាថ្ងៃនេះខ្ញុំរក្សាឧបោសថហើយក៏តមតាមសិក្ខាបទ8ហ្នឹងទៅសិនដល់កើតចឹងពួកយើងចេះហើយមិនចាំបាច់ថាពីណាទៀតតែយើងរាល់ថ្ងៃទៅវត្តហ្នឹងប្រពៃណីទេតែมันជាអាក្រក់អីទេបានទៅបានលោកឆាន់ដែរថាប៉ុណ្្នឹងទេតែយើងមិនបានទៅវត្តទេដោយសារខ្លួនឯងទៅតាមឡានតាមអីនូសំអាតខ្ញុំណានឹងស្ដាប់លោកចាស់ពន្យល់ជារៀងរាល់ថ្ងៃបោសាធុសេចសវត្តហ្វាងគុំអីក៏សតិវិរិយៈឆន្ទៈឈ្មោះអញ្ចឹងហាខ្ញុំនេះមានសំណួរសួរអំពីប្រធមនៅក្នុងហ្នឹងយើងសរសេរស្រអាវកែពាក្យតិចនៅក្នុងបើយើងសួរថាខ្ញុំនឹងសួរខ្ញុំមានចម្ងល់ចង់និយាយថាខ្ញុំស្ដាប់នៅព្រះធម៌អាហ្នឹងត្រូវដល់ពេលនៅក្នុងនេះវាបើនេះហៅថា preposition ណា preposition ហ្នឹងគឺអយតនិបាតប្រាប់កន្លែងនេះកន្លែងនោះ at កន្លែងហ្នឹងគួរសរសេរដាក់នួស្រអាវប្រធាននៅក្នុងធម្មចក្រកបវត្តនសូត្រត្រង់ឃ្លាកន្លែងយាវកៃបរិវត្តដੰងឃើញប្រែថាមានបរិវត្តដាក់3បរិវត្តដាក់មានន័យថាវិលជុំវត្តងវិលដល់បរិយនឹងជុំវិញពីដំបូងមកហ្នឹងព្រះអង្គនិយាយពីសច្ចៈធម៌4សច្ចៈធម៌4វាប្រព្រឹត្តទៅក្នុងបរិវត្តដាក់3អាការៈ12អាការៈ12យើងចែកទៅតាមញានដែលឃើញសច្ចៈធម៌4 3 4ដង12ហើយនៅក្នុង12នោះវាមានបរិវត្តដាក់3គឺកិច្ចចញ្ញានសច្ចញ្ញានកិច្ចចញ្ញានកតញ្ញានក្នុងមួយមួយណាវាវិលនៅក្នុងបរិវត្តដាក់3ហ្នឹងទល់តែអ្នកមាន background ធម៌ខ្លះបានស្ដាប់នឹងទៅយល់ឧទាហរណ៍ឥឡូវអាត្មាបញ្យល់យល់សួរតែបរិវត្តដាក់3ឯងក៏ប៉ុន្តែចង់និយាយដល់អាការៈ12ទៀតនៅក្នុងសច្ចៈសច្ចៈ1ឧទាហរណ៍ថាទុក្ខសច្ចៈទុក្ខសច្ចៈហ្នឹងជាធัวអីជាធัวគួរកំណត់ដឹងឃើញទេហ្នឹងហើយដល់តែហេតុដែលនាំឲ្យកើតទុក្ខហេតុថាទុក្ខសមុទយៈហេតុថាជាធัวគូលះបងដោយបហាតបកិច្ចហើយដល់ទៅព្រះនិព្វានជាធัวគូធ្វើអច្ចច្បាស់ដោយសច្ចាការតបកិច្ចកិច្ចធ្វើអច្ចច្បាស់ហើយដល់ដំណាក់អង្គ8ជាភេវេតបកិច្ចកិច្ចត្រូវចម្រើនប៉ុន្តែនៅក្នុងហ្នឹងវាចែកជា3មួយទៀតវាចែកជា3វិលនៅក្នុងអា14ហ្នឹងនៅក្នុង4ហ្នឹងវាទៅជា12 3 3នៅក្នុងសច្ចៈ1 1ហ្នឹងវាប្រព្រឹត្តទៅ3គឺ
សច្ចញ្ញានកិច្ចចញ្ញាននិងកតញ្ញានសច្ចញ្ញាននឹងដឹងវាថាជាស្អីនឹងដឹងវាទៅស្អីថាអូអានេះទុកហ្នឹងថាសច្ចញ្ញានទុកពិតដឹងថាទុកពិតហៅថាសច្ចញ្ញានដល់មួយទៀតទៅទុកនឹងត្រូវអនុវត្តជាមួយទុកនឹងមិនអង់គ្លេសគេនិយាយថា apply ហ្នឹងថាតើត្រូវបដិបត្តិជាមួយទុកនឹងមិនអូទុកនេះត្រូវតែកំណត់ដឹងឃើញទេត្រូវតែកំណត់ដឹងមួយគ្រាន់តែដឹងថានឹងជាទុកឯងទុកពិតហៅថាសច្ចញ្ញានញានដែលដឹងថាអាហ្នឹងអូទុកមែនសច្ចញ្ញានអូអាហ្នឹងទុកមែនអរិយសច្ចៈទុកមែនដល់ពេលទី2តើទុកហ្នឹងតើធ្វើយ៉ាងម៉េចជាមួយវាហ្នឹងអូទុកនេះគឺជាធัวត្រូវកំណត់ដឹងហើយដោយកិច្ចចញ្ញានកិច្ចណាកិច្ចទូនាទីហ្នឹងថាទុក្ខសច្ចៈនេះគឺជាធัวត្រូវតែកំណត់ដឹងដល់ពេលព្រះអង្គបដិបត្តិព្រះអង្គឆ្លងកាត់រឿងហ្នឹងរួចហើយច្បាស់ខ្លួនឯងថាតថាគតបានកំណត់ដឹងរួចហើយយើងបានកំណត់ដឹងវាថាជាទុក្ខនឹងរួចហើយអានឹងដោយកតញ្ញាមានន័យថាធ្វើហើយឃើញទេអញ្ចឹងនៅក្នុងទុក្ខនឹង3បរិវត្តដាក់3ហ្នឹងឃើញទេមួយដឹងថាពិតជាស្អីមួយដឹងថាត្រូវធ្វើម៉េចមួយទៀតដឹងថាធ្វើរួចហើយអានឹងបរិវត្តដាក់3វិលជុំវិញទុក្ខនឹង3ដល់ក្នុងទុក្ខសមុទយៈក៏វាមាន3អញ្ចឹងដែរដឹងថាអូនេះជាហេតុនាំឲ្យកើតទុក្ខដោយសច្ចញ្ញាដោយសច្ចៈរបស់វានឹងភាពពិតរបស់វានឹងគឺជាហេតុនាំឲ្យកើតទុក្ខតើត្រូវអ플ាយយ៉ាងម៉េចតើត្រូវប្រតិបត្តិយ៉ាងម៉េចចំពោះហេតុដែលនាំឲ្យកើតទុក្ខហ្នឹងបានដឹងច្បាស់ថាអអានឹងគឺត្រូវតលះបងវាបើមិនលះបងវាទេវានាំឲ្យកើតទុក្ខដឹងច្បាស់នេះជាធัวគូលះបងដឹងអញ្ចឹងហៅថាកិច្ចចញ្ញានកិច្ចត្រូវលះអដល់ពេលលះរួចហើយព្រះអង្គពិចារណាសារឡើងវិញថាអតណ្ហាដែលជាហេតុនាំឲ្យកើតទុក្ខតថាគតលះរួចហើយឬកណ្ដណាក៏ដោយលោករះរួចហើយហ្នឹងហៅថាកតញ្ញាណ3នឹងនៅក្នុង1 3 1 3អញ្ចឹងបានរាប់ជាបរិវត្តដាក់3អាការៈ12នៅក្នុងនិរោធសច្ចៈញាណទី1ដែលដឹងថាអនេះទើបជាសុខពិតនិរោធសច្ចៈនេះជាសុខពិតកណ្ដដឹងដឹងច្បាស់អញ្ចឹងហៅថាសច្ចញ្ញាណអញ្ចឹងតើធ្វើយ៉ាងណាដើម្បីឲ្យសេចក្តីសុខហ្នឹងវាប្រកបទៅគួរធ្វើយ៉ាងណាចំពោះនិរោធហ្នឹងកលនិរោធហ្នឹងថាសច្ចាតបកិច្ចគឺត្រូវតែធ្វើឲ្យជាក់ច្បាស់មិនខណៈដឹងវាថាជាស្អីគឺត្រូវតែឲ្យប្រកបត្រូវតែឲ្យពាល់ត្រូវវាតែម្ដងអញ្ចឹងអាហ្នឹងហៅថាកិច្ចចញ្ញាកិច្ចដែលត្រូវធ្វើត្រូវពាល់ត្រូវវាទៅទៅឲ្យដល់មិនទៅដោយជើងដោយអីទេគឺបញ្ញានឹងត្រូវពាល់វាឲ្យត្រូវដល់ពាល់រួចហើយបានមានញាណមួយទៀតដឹងថាអសេចក្តីសុខនេះបានពាល់ត្រូវរួចហើយណាបានដល់ហើយបានពាល់ហើយអាដឹងថាបានពាល់ដោយពិតហើយហ្នឹងហៅថាកតញ្ញាណាដឹងអាហ្នឹងហើយដូចព្រះរហន្តលោកបន្លឺឡើងថាអធិនិស្សរណង្យលោកេបញ្ញាយមេសុផសិតੰ
ការរលាស់ខ្លួនចេញចាកលោកនេះគឺព្រះនិព្វានឬខន្ធរត់សច្ចៈនឹងមានពិតប្រាកដក្នុងលោកនេះបញ្ញាយមេសុផសិតំអញបានពាល់ត្រូវនៅសម្ផស្សនៃព្រះនិព្វាននឹងដោយបញ្ញារបស់អញផ្ទាល់នឹងអាពាល់ត្រូវហើយនឹងជាកតញ្ញាណឃើញនេះ3ជុំ3ជុំបាន3ដង9ដល់នៅក្នុងមគ្គសច្ចៈនៅក្នុងមគ្គសច្ចៈនោះក៏ចែក3យ៉ាងដែរបរិវត្តដាក់3យ៉ាងដែរដឹងថានេះជាផ្លូវជាមគ្គសច្ចៈជាផ្លូវត្រង់ទៅកាន់ព្រះនិព្វានអានឹងហៅថាសច្ចញ្ញាណដឹងច្បាស់ថានឹងជាផ្លូវដឹងច្បាស់ចឹងដឹងថាក្រៅពីនឹងមិនមែនទេនេះទៅជាផ្លូវហើយមើលតើត្រូវប្រតិបត្តិយ៉ាងម៉េចចំពោះហ្នឹងបើនឹងថាអូជាផ្លូវត្រូវចម្រើនមានសម្មាសតិសម្មាទិដ្ឋិសម្មាសង្កប្បៈរហូតដល់សម្មាសមាធិហ្នឹងផ្លូវមានអង្គ8ហ្នឹងជាផ្លូវត្រូវចម្រើនហៅថាភាវេតបកិច្ចកិច្ចចម្រើនប្រតិបត្តិចម្រើនដល់តែបានពេញបរិបូរហើយធ្វើឲ្យវាឆ្អិនហើយធ្វើឲ្យវាពេញលេញហើយក៏មានញាណមួយទៀតកើតឡើងថាកតញ្ញាណហ្នឹងថាអរិយមគ្គអង្គ8ហ្នឹងអាត្មាអញបានធ្វើពេញលេញហើយឃើញទេអញ្ចឹងមួយមួយចែកជា3វិលអញ្ចឹងហៅថាបរិវត្តដាក់ដោយសារសច្ចៈមួយមានបរិវត្តដាក់3ទើបលោករាប់ថាបរិវត្តដាក់3អាការៈ12 3 4ដង12ហ្នឹងហើយធម៌ហ្នឹងមិនងាយបានស្ដាប់នៅក្នុងរោងបន់ទេនិយាយមែនស្ដាប់ពយលចឹងមិនមានសំណួរបន្តទៅទៀតអ្នកនិយាយពិតចំណាយពេលសំដែងធម៌ប្រពុតបោសិតមិនខ្លាចហត់នឿយឡើយបោសិតធ្វើវាសប្បាយចិត្តនឹងធ្វើផងហត់ដែរនឹងបើសប្បាយចិត្តនឹងធ្វើដោយសារគិតថាមានប្រយោជន៍ផងអឺដុងសុខេនតាមម៉ោងដូចជាដល់ហើយណាតើសតបដ្ឋាន4មានអ្វីខ្លះហើយក្នុងមួយមួយមានន័យយ៉ាងម៉េចឥឡូវចេះពេលវេលាយើងដល់ហើយគ្រាន់តែអាត្មាឲ្យអ្នកទាំងអស់គ្នារៀនមើលពាក្យព្រះត្មងពាក្យពុទ្ធត្មងកុំជាប់មួយគ្រូអាត្មាសូមបីតែអាត្មាពយល់ចឹងក៏ដោយកុំជាប់មួយពាក្យអាត្មាមានសភុតូចតាចដែលយើងអានយល់ហើយក៏ដោយកុំជាប់ជាមួយនឹងសភុតូចតាចមានពេលវេលាទៅមើលពាក្យពុទ្ធហ្មងហើយយើងឆ្ងល់យើងសិក្សាស្រាវជ្រាវហើយមិនយល់យើងលើកមកសួរអញ្ចឹងតែមិនបានន័យថាអាត្មាស្រាយរួចទាំងអស់ហេមិនក៏បានជាកន្លឹះខ្លះសតបដ្ឋានហ្នឹងបើមានពេលក្នុង website របស់5000ឆ្នាំអាចមាននៅក្នុងហ្នឹងបីដក original អីដូចមានក្នុងហ្នឹងមើលនៅលេខ17ហើយចំណងជើងដាក់ថាមហាសតបដ្ឋានសូត្រណាមាននៅក្នុងនឹងរៀនអានពាក្យព្រះអង្គអញ្ចឹងទៅហើយដូចលឺពាក្យអញ្ចឹងទៅអាត្មាសប្បាយចិត្តជាងដើរទៅស្វែងអង្គមនៅស្រុកនេះស្រុកនោះពលពោណាទៀតឲ្យតែពេលអាត្មាអានបត្រៃវិដកហើយដាក់ចិត្តទៅស្ដាប់ទៅ
ហើយថ្មអានដូរសលេងឧទាហរណ៍ឡើងចរចាជាមួយនឹងវិខអីចឹងណាតែពេលថ្មអាននៅលើខ្លួនឯងជ្រះថ្លាទៅថ្មនិយាយសំឡេងរឿងថ្នមពេលដែលព្រះអង្គត្រាស់មនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃស្ងាត់ក្តីនៅក្នុងទៀបគល់ឈើក្តីនៅក្នុងផ្ទះស្ងាត់ក្តីពិចារណាឃើញកាយក្នុងកាយយ៉ាងនេះថាអានរឿងថ្នមចឹងទៅហើយដាក់ចិត្តថាខ្លួនឯងក៏បងស្ដាប់ហ្នឹងហើយពេលវិខចរចាយើងធ្វើសលេងផ្សេងជ្រះថ្លាហាក់ដូចជាយើងនៅចិត្តព្រះអង្គចឹងដែរពាក្យពេចចេញមកដូចព្រះអង្គមានពុទ្ធដីកាចេញមកចឹងអានហើយញាតិញោមពងអោនចិត្តចឹងជ្រះថ្លាជាងទៅដើរថ្វាយអង្គមពោធិព្រឹកឯណាទៀតយើងបានស្ដាប់ពាក្យព្រះអង្គហ្នឹងហើយឥឡូវម៉ោងដល់ប៉ុណ្្នឹងហើយហើយអាត្មាក៏ប្រាប់ជាកន្លឹះថាសតបដ្ឋាន4មានអីខ្លះទី1មានកាយានុបស្សនាសតបដ្ឋានកាយាមានកាយនិងអនុបស្សនាសតបដ្ឋានហ្នឹងវាមានពាក្យអញ្ចឹងកាយាហ្នឹងគឺមកវាកាយកាយយើងហ្នឹងរូបកាយយើងហ្នឹងប៉ុន្តែមិនមែនតែសំដៅទៅរូបហ្នឹងទេសកម្មភាពទាំងហើមចਿੰញចូលស្អីទាំងអស់ឲ្យពាក់ព័ន្ធនឹងរូបកាយវិការវាមានបព្វៈច្រើនមានអរិយបថៈបព្វៈមានអនាបានបព្វៈមានស្អីស្អីច្រើនទៀតតែសូម្បីតែដើរកំពុងដឹងឈានកំពុងដឹងលើកជើងដកជើងដឹងឲ្យយើងដឹងពីរូបរាងកាយរបស់យើងចលនារូបរាងកាយហ្នឹងហៅថាកាយានុបស្សនាអនុបស្សនាអនុបស្សនាបស្សៈប្រែថាឃើញអនុនឹងតាមដឹងតាមឃើញសតិដែលតាមឃើញនៅការកម្រើកកាយនៅដំណើររបស់កាយហៅថាកាយានុបស្សនាស្ថិតឋានហ្នឹងហើយហើយទី2វេទនានុបស្សនាស្ថិតឋានគឺតាមដឹងវេទនាវេទនាមានសុខមានទុក្ខមានឧបេក្ខាហ្នឹងពេលវាចលនានៃវេទនាកើតឡើងជាសុខជាទុក្ខបើតੰងអេតនាយើងដឹងជាប្រភេទនៃវេទនាមិនស្អីទេគឺជាធម្មជាតិដែលកើតឡើងចិត្តតានុបស្សនាប្រធានគឺដឹងចិត្តដំណើររបស់ចិត្តហើយធម្មានុបស្សនាគឺដឹងធัวផ្សេងផ្សេងក្រៅពីនឹងហ្នឹងហើយអញ្ចឹងពេលវេលាដល់ប៉ុណ្្នឹងហើយហើយសំណួរឃើញលោតមកតឹងតឹងច្រើនឆ្លើយមិនអស់ទេសង្ឃឹមថានឹងអាចឆ្លើយបន្តនៅសប្តាហ៍ក្រោយសម្រាប់ពេលនេះខ្ញុំកណាត្មាសូមមកស្កាលានិងជំរាបពលា